សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងធ្វើសាច់ជ្រូកដោតចង្កាក់ Hello everyone, today we are going to cook pork on the stick ធម្មតាយើងប្រើសាច់គោហើយនិងសាច់មាន់យកមកធ្វើដោតចង្កាក់ប៉ុន្តែថ្ងៃនេះយើងយកសាច់ជ្រូករសជាតិឆ្ងាញ់ដូចគ្នា Normally we use beef or chicken, but today we are going to use pork instead. គ្រឿងផ្សំសាច់ជ្រូកលាយខ្លាញ់ Ingredient we need pork shoulder, kreung lemongrass paste, ស្ករ sugar, ម្រេច black pepper, អំបិល salt, ម្សៅស៊ុបមាន់ Chix powder, ទឹកស៊ីអ៊ីវ soy sauce, ម្សៅ baking powder, គ្រឿងប្រឡាក់សាច់ជ្រូក roast red pork seasoning mix, ទឹកខ្យង oyster sauce ហើយនឹងឈើសម្រាប់ដោតចង្កាក់ and stick មុននឹងយើងហាន់សាច់យើងត្រូវលាងសាច់សិន Before we cut this meat we need to wash it first ឥឡូវនេះយើងកាត់សាច់យើងកាត់ជាកង់ Now we cut this meat into little pieces ពេលយើងហាន់សាច់រួចហើយយើងនឹងប្រឡាក់ជាមួយគ្រឿង After we done cut all the meat we are going to marinate ម្សៅស៊ុបមាន់ Chix powder ម្រេច black pepper ស្ករ sugar អំបិល salt គ្រឿងប្រឡាក់សាច់ជ្រូក roast red pork seasoning mix ទឹកស៊ីអ៊ីវ soy sauce ទឹកខ្យង oyster sauce គ្រឿង lemongrass paste ម្សៅ baking powder ឥឡូវនេះយើងដាក់គ្រឿងគ្រប់សព្វហើយយើងនឹងប្រឡាក់ទុកមួយយប់ After we put all the ingredients together we are going to marinate and leave it for overnight ខ្ញុំប្រឡាក់សាច់ទុកមួយយប់ហើយឥឡូវនេះខ្ញុំនឹងចាប់ផ្ដើមដោតចង្កាក់ I leave it for overnight now I'm ready to put it on the stick មុនដំបូងយើងដោតសាច់រួចហើយយើងដោតខ្លាញ់ហើយយើងដោតសាច់ទៀតដើម្បីឲ្យមានរសជាតិឆ្ងាញ់ First we put meat and then fat and then meat to get more flavor ឥឡូវនេះយើងដោតសាច់រួចហើយ Now we are done with pork on the stick យើងនឹងអាំងចង្ក្រានខ្ជូងនៅខាងក្រៅផ្ទះ We are going to grill this outside on a charcoal grill យើងនឹងអាំង10មីនិតហើយយើងប្រែ We grill for 10 minutes and then we turn it over ឥឡូវនេះសាច់យើងឆ្អិនហើយ Now our meats are done សាច់យើងឆ្អិនហើយតើបងប្អូនគិតយ៉ាងណាដែរតើគួរឲ្យចង់ញ៉ាំទេ Now our meats are done what you guys think នាងខ្ញុំសូមអរគុណបងប្អូនច្រើនណាស់ដែលបានតាមដានមើលនាងខ្ញុំធ្វើសាច់ជ្រូកដោតចង្កាក់ Well, I just want to say thank you for follow along with me how to cook pork on the stick.